សមាគមមីក្រូហេរ៉ាញ់វត្ថុកម្ពុជាបានបកស្រាយថាអត្ថបទរបស់កាសែត Angle de Cadien ដែលរៀបរាប់ថាវិបត្តិបំលធនេគាកំពុងរញញឱ្យសិត្រ័យជនជាតិដើមភៀតតិចម្នាក់នៅខេត្តរតនគិរីធ្វើអតិខិតដោយជាស្วามីគឺជាការផ្សាយដែលមានក្លឹមសារមិនបញ្ហាពីការបញ្ជុលនិងការបដិលបដមៀនរបស់សមាគមមីក្រូហេរ៉ាញ់វត្ថុកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី1ខែកាសមាគមមីក្រូហេរ៉ាញ់វត្ថុ បច្ច័យបានបញ្ជាក់ថាខ្លួនបានផ្ដាល់អង្ហេតនឹងព័ត៌មានពព្វពួនផ្អែកតាមការស៊ើបអង្កេតផ្ទៃក្នុងរបស់គ្រឹះស្ថានជួពព្វពួនដោយលទ្ធផលបានបង្ហាញថាມັນរកឃើញព្រោះតាំងណាមួយបញ្ជាក់ថាមានការគៀបសង្កត់ឬមានអំពើអសិលធម៌ពីសំណាក់គ្រឹះស្ថានឬបុគ្គលរបស់ខ្លួនឡើយលើទីនោះសមាគម ក៏មានបันរកឃើញដែរថាមានការជួបពពាន់គ្នារវាងកាធ្វើអតិខិតនិងកំចៃរបស់គ្រឹះស្ថានគូជំរាបជូនថាកាសែតអូក្លេដេកាឌៀនកាលពីថ្ងៃទី23តុលាកន្លងទៅបានចុះផ្សាយអត្ថបទមួយដោយរៀបរាប់ថាវិបត្តិបំណុលធនធានាកំពុងរញឲ្យសន្តិសុខជនជាតិដើមភាគតិចនៅខេត្តរតនគិរីធ្វើអតិខិតដោយជាស្វាមីខ្លួននៅក្នុងអត្ថបទព័ត៌មានរំលឹក ទៀតថាស្វាមីរបស់ស្រ្តីរូបនោះបានសម្លាប់ខ្លួនព្រោះតែបំノルវាន់កោនៅគ្រឹះស្ថានមីក្រូហេរ៉ៃវត្ថុ LOLC កាលពីឆ្នាំ2022នៅក្រៅមួយខែដែលបំノルកើនគុណនឹង3នឹងបើតាមប្រពភជាស្រ្តីជនជាតិដើមភាគតិចនោះនាងនិងស្វាមីត្រូវបាន LOLC លើកទឹកចិត្តឲ្យទៅជិះបុលពីភាកីផ្សេងដើម្បីដោះបំノルនោះ គូជម្រាបថារបាយការណ៍អង្គការលីកាដូរកឃើញថាប្រជាជនកម្ពុជា36%មិនអាចរកប្រាក់បង់សងត្រឡប់ទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវិញបានដែលផ្ទុយពីតួលេខរបស់ធនាគារជាតិនៅកម្ពុជាដែលមានត្រឹមតែ3កដ%ប៉ុណ្ណោះរបាយការណ៍នោះបញ្ជាក់ថាពលរដ្ឋខ្មែរប្រមាណ167000នាក់បានលក់ដីធ្លីដើម្បីយកលុយទៅសងបំណុលមីក្រូហិរញ្ញវត្ថុខណៈពលរដ្ឋខ្លះត្រូវបង្ខំចិត្តខ្ចីបំណុលពីគ្រឹះស្ថានថ្មីដើម្បីយកទៅសង giới thiệu hạn micro herring và thậu trà